ខ្ញុំបាទពេជ្រចម្រុងសូមគោរពជម្រាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សម្រាប់ថ្ងៃប្រហោះទី 30 មីនាឆ្នាំ 2017 នេះរួមមានតុលាការដាក់ទោសលោកសំរងស៊ីមួយករណីទៀតតាមបណ្ដឹងលោកហ៊ុនសែនមន្ត្រីជាន់ខ្ពស់កងយុទ្ធពលខេមរភូមិន្ទ ព្រមមានចាប់ដាក់គុកអ្នកថាកម្ពុជាកាត់ដីឲ្យវៀតណាមរួមទាំងព័ត៌មានសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំបាទពេជ្រចម្រុងសូមជូនព័ត៌មានពិស្ដា អគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទព្រមមានចាត់វិធានការចាប់អ្នកដែលចោទប្រកាន់ដោយមិនមានភស្តុតាងថារដ្ឋាភិបាលកាត់ទឹកដីឲ្យវៀតណាមដាក់ពន្ធនាគារនេះជាការលើកឡើងរបស់លោកពលសារឿនអគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទដែលត្រូវបានដកស្រង់សម្ដីដោយគិហៈទំព័រដើមអំពើ ការលើកឡើងរបស់លោកពលសារឿនធ្វើឡើងនៅពេលដែលលោកជួបជាមួយមេបញ្ជាការកងយុទ្ធពលភូមិភាគទី 7 វៀតណាមលោកវ៉មិនលឿងកាលពីថ្ងៃទី 28 មីនាឆ្នាំ2017នៅក្នុងជំនួបនោះលោកពលសារឿនបានបញ្ជាក់ថាបើអ្នកណាចោទថារដ្ឋាភិបាលកាត់ទឹកដីឲ្យវៀតណាមនោះនឹងត្រូវចាប់ដាក់ពន្ធនាគាព្រោះលោកថាបច្ចុប្បន្នរដ្ឋាភិបាលកំពុងខិតខំបោះបង្គោលព្រំដែនដើម្បីបង្កភាពងាយស្រួលដល់មនុស្សចំនួនក្រោយជំវិញភាពចម្រូងចម្រាសបញ្ហាព្រំដែន កម្ពុជាវៀតណាមតំណាងរាជគណៈបកប្រឆាំងពីររូបមានលោកអ៊ុំសំអាងនិងលោកហុងសុខួរដែលតែងរិះគន់និងចោទរដ្ឋាភិបាលថាកម្ពុជាបានបាត់បង់ដីទៅវៀតណាមនោះត្រូវបានតុលាការចាប់ដាក់ពន្ធនាគាររហូតមកទល់ពេលនេះដោយឡែកអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកកែមលីដែលតែងចោះសិក្សាពីបញ្ហាព្រំដែនឈ្មោះថាយុទ្ធនាការ 100 រាត្រីនោះក៏ត្រូវឃាតករបាញ់សម្លាប់នៅកណ្ដាលថ្ងៃក្នុងរាជធានីភ្នំពេញដែរបាទលោកតានាង ជាទីមេត្រីតុលាការរាជធានីភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែនមួយករណីទៀតដោយអតីតប្រធានបករូបប្រឆាំងរូបនេះជាប់ពន្ធនាគារមួយឆ្នាំ8ខែពាក់ព័ន្ធនឹងបណ្ដឹងដែលលោកសំរងស៊ីបានចោទរដ្ឋាភិបាលថានៅពីក្រោយនៃអំពើឃាតកម្មលើលោកបណ្ឌិតកែមលីរាយការណ៍ដោយលោកហ៊ុនសេរីវត្ត ចក្រមតឡាដំបងរាជធានីភ្នំពេញលោកអ៊ីថាវរៈនៅព្រឹកថ្ងៃទី30មីនានេះបានសម្រេចឲ្យលោកសំរងស៊ីជាប់ពន្ធនាគារមួយឆ្នាំ8ខែនិងពិន័យជាប្រាក់ចោររត់10លានរៀលនិងឲ្យសងជំងឺចិត្តទៅដល់លោកហ៊ុនសែន100រៀលលុយខ្មែរពីបទបរិហាគេនិងញុះញង់ឲ្យបង្កអសន្តិសុខដល់សង្គម មេធាវីការពារក្តីលោកសំរងស៊ីគឺលោកសំសុគងយល់ថាការសម្រេចនេះមិនមានយុត្តិធម៌សម្រាប់កូនក្តីលោកអយុត្តិធម៌ព្រោះលោកថាការសម្រេចនេះគឺធ្វើឡើងដោយគ្មានភស្តុតាងគ្រប់គ្រាន់និងមិនមានអ្វីដែលអាចបញ្ជាក់បានថាកូនក្តីរបស់ខ្លួនប្រព្រឹត្តនៅបទញុះញង់ដោយការចោទប្រកាន់នោះទេ អញ្ចឹងយើងអត់មានមនុស្សមកក្រុមហ្នឹងក៏វាអាចអាចកាត់ខ្លួនឯងថាជារដ្ឋអំណាចជាអីដែលជាដែលជាការគ្រប់គ្រងអំណាចនេះដែលមិនមានមិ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 នម
ដែលបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនិងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវិលនឹងបានចុះហត្ថលេខាជាមួយនឹងអង្គការសង្គមស៊ីវ
ในក្នុងสมัยนั้นยอนไตรวัดมันเกลือเลยในทางจะวัดเป็นอันที่เทียบเป็นไตรมาขวดไทยคือดูเต้ยมันโกงตาเจนหนักกูแต่ประก
ការកូកាបែបនេះអាចមិនបានយកដឹងយកចេះឬចានយកសំណងតែចិត្តទៅទៅបុគ្គលសាធារណៈទីការរបស់សាធារណៈជនទូទៅហើយវាលក្ខណៈគាត់យកសំណងក៏វាសំណងចូលរត់វាអត់បញ្ហាទេបើសិនគាត់យកសំណងចូលបុគ្គលឬគាត់នៅកតាដូចលោកកឹមសុខហ្នឹងវាមហាជនមានមកវាអត់ល្អមើលបាទអានេះជាជាការមួយដែលមានទំនងគូកិច្ចពិចារណាកន្លែងនេះបាទ គូបញ្ជាផងដែរថាមានមនុស្សបីនាក់ហើយដែលត្រូវរដ្ឋាភិបាលប្តឹងពាក់ព័ន្ធទៅនឹងការលើកឡើងរបស់ពួកគេដែលចោទរដ្ឋាភិបាលថានៅពីក្រោយការសម្លាប់លោកកែមលេងមនុស្សចំនួន3នាក់នោះមានលោកសំរង្ស៊ីលោកស្រីថាឡានីនិងលោកគឹមសុខប៉ុណ្ណឹងដែលរដ្ឋាភិបាលប្តឹងលោកសំរង្ស៊ីនិងលោកស្រីថាឡានីបានទាមទារសំណងពួកគេតែ 100%នឹងមិនមានភាពត្រឹមត្រូវបើសិនជាគណៈបកសង្គ្រោះជាតិមិនបានចូលរួមប្រគួតប្រជែងទេនោះឆ្លើយនឹងសំណួរអ្នកសារព័ត៌មានក្រោយជំនួបជាមួយក្រសួងមហាផ្ទៃកាលពីថ្ងៃម្សិលមិញលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាក្រសួងមហាផ្ទៃហាក់កំពុងចូលជ្រៀតជ្រែកការងារផ្ទៃក្នុងគណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងការធ្វើសមាជសមាជិកភាពរបស់គណៈបកដោយលោកថានេះជារឿងរបស់គណៈបកសោះបែរជាក្រសួងលោក
ដែលជ្រើសរើសប្រធាននិងអនុប្រធានថ្មីនោះទេដោយលោកថាខុសនឹងប្រកាសផ្សាយសប្រាំពីរនៃលក្ខន្តិកៈគណៈបកនយោបាយលោកបន្តថាក្រសួងនឹងស្នើឲ្យគណៈបកប្រឆាំងកែសារនយោបាយដោយមេឃុំបំរើប៉ដាក់មេឃុំបំរើរាដោយថាផ្ទុយនឹងរដ្ឋធម្មនុញ្ញនឹងច្បាប់វិសោធនកម្មបកនយោបាយលោកថាវាអាស្រ័យលើគណៈបកសង្គ្រោះជាតិជាអ្នកពិចារណាតាមការណែនាំរបស់ក្រសួងឬអន់និងថាក្រសួងនឹងមានវិធានការជាបន្តបន្ទាប់បើសិនគណៈបកមួយនេះមិន
ថ្មីទៀតប្រមាណជាង20គ្រួសារដែលមិនទាន់ទទួលបានសំណងនៅថ្ងៃនេះប្រមូលផ្ដុំគ្នាមកអាគារទី9និងទី10ដាក់បណ្ដាសាក្រុមហ៊ុនផានអ៊ីមេចនិងបួងសួងឲ្យសាលារាជធានីភ្នំពេញទន់ចិត្តព្រមដោះស្រាយសំណងជូនពួកគេនៅក្នុងពិធីនោះពួកគេបាននាំគ្នាសែនព្រេនតាមបែបសាសនាដោយមានទាំងមន់ស្ងោអុជធូបទៀននិងបាច់អំបិលម្ទេសហើយនិយាយក្នុងនេះដាក់បណ្ដាសាថា សូមឲ្យអ្នកដែលយកដីធ្លីរបស់ពួកគេក្តៅក្រហាយគ្មានសេចក្តីសុខនិងសូមឲ្យវត្ថុស័ក្តិសិទ្ធជួយបន្តជិតទៅសាលារាជធានីភ្នំពេញពលលឿនការដោះស្រាយជូនពួកគេឲ្យបានឆាប់ការធ្វើពិធីសែនព្រេនរបស់អ្នកភូមិនៅថ្ងៃនេះគឺមិនឃើញមានអាជ្ញាធរណាមួយមករារាំងនិងហាមឃាត់ដោយពេលមុនៗនោះទេក្រោយពីធ្វើពិធីសែនព្រេនជាងកន្លះម៉ោងក្រុមពលរដ្ឋបាននាំគ្នាដើរតវ៉ានៅមុខសាលារាជធានីភ្នំពេញជាបន្តទៀតដើម្បី ជំរុញឲ្យស្ថាប័នមួយនេះពលឿនការដោះស្រាយសំណងជូនពួកគេការពីឆ្នាំ2008ក្រុមហ៊ុនផានអ៊ីមេចរបស់អ្នកស្រីស៊ុយសុផានទទួលបានសិទ្ធិពីរដ្ឋាភិបាលធ្វើការអភិវឌ្ឍនៅសហគមន៍បរិយាកីឡាដោយសន្យាសង់អគារចំនួន10ជូនប្រជាពលរដ្ឋវិញប៉ុន្តែក្រុមហ៊ុនសង់បានប្រាំបីអគារក៏ផ្អាកការសាងសង់ដោយលើកហេតុផលថាក្រុមហ៊ុនខ្សែធន ដែលបញ្ហានេះធ្វើឲ្យពលរដ្ឋនៅទីនោះផ្ទុះការតវ៉ារហូតមកដល់បច្ចុប្បន្នបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាព័ត៌មានអន្តរជាតិពីប្រទេសហ្វីលីពីន តំណាងរាស្ត្រហ្វីលីពីនមួយរូបជំរុញឲ្យមានការបោះឆ្នោតដកតំណែងប្រធានាធិបតីឌូទើតេតំណាងរាស្ត្រម្នាក់របស់ហ្វីលីពីនបានជំរុញឲ្យសភាបោះឆ្នោតដកតំណែងលោករ៉ូទ្រីកូឌូទើតេចេញពីប្រធានាធិបតីដោយចោទថាប្រធានាធិបតីរូបនេះជាជនបរាជ័យក្នុងការប្រឈមមុខជាមួយរដ្ឋអំណាចទីក្រុងប៉េកាំងករណីចំនួននៅសមុទ្រចិនខាងត្បូង សមាជិកសភាមកពីគណៈបកប្រឆាំងលោកហ្គារីអាលេចាណូបានថ្លែងថាលោកឌូទើតេបានធ្វើឲ្យអំណាចនៃរដ្ឋធ្លាក់ចុះហើយមិនអាចការពារបូរណភាពទឹកដីបានហើយបានធ្វើឲ្យមានការប្រឆាំងជាមួយសហរដ្ឋអាមេរិកជាសម្ព័ន្ធមិត្តហើយលើសពីនេះ
គឺបានបង្កបញ្ហាដែលមិនអាចបញ្ឈប់បាននេះប្រតាមទីភ្នាក់ងារសារព័ត៌មានរយទ័រលោកការីអាលេចាណូបានចោទទៀតថាលោកឌូទើទីបានលាងលុយកុហកដែលទទួលបានពីការប្រព្រឹត្តឧក្រិដ្ឋកម្មការរំលោភអំណាចនិងបានប្រព្រឹត្តអំពើក្បត់ជាតិតំណាងរាជរូបនេះក៏បានដាក់ពាក្យប្តឹងទាមទារឲ្យមានការដកដំណែងនេះពីសប្តាហ៍មកហើយគឺចំពេលដែល រដ្ឋសភាសម្រាប់ទើបមិនមានការផ្សព្វផ្សាយជាសាធារណៈលោកឌូទើទីដែលជាប់ឆ្នោតជាប្រធានាធិបតីក្នុងការបោះឆ្នោតកាលពីពាក់កណ្ដាលឆ្នាំ2016នោះរងការចោទថារំលោភអំណាចនិងបានសម្លាប់មនុស្សរងគៀលតាក់ទងទៅនឹងយុទ្ធនាការបង្ក្រាបគ្រឿងញៀនព័ត៌មានអន្តរជាតិមួយទៀតគឺទូគីបញ្ចប់ប្រតិបត្តិការយោធារបស់ខ្លួននៅភាគខាងជើងនៃប្រទេសស៊ីរីទូគី ការពីថ្ងៃពុធម្សិលមិញបានប្រកាសបញ្ចប់ប្រតិបត្តិការយោធានៅភាគខាងជើងនៃប្រទេសស៊ីរីហើយមិនបានបញ្ជាក់ថាតើត្រូវដកកងទ័ពចេញពីប្រទេសជិតខាងរបស់ខ្លួនមួយនេះឬយ៉ាងណានៅឡើយទេទីប្រឹក្សាជាន់ខ្ពស់សន្តិសុខជាតិបានចេញសេចក្តីថ្លែងការណ៍ដោយបញ្ជាក់ថាយុទ្ធនាការកន្លះឆ្នាំកន្លងទៅនេះនៅក្នុងប្រទេសស៊ីរីត្រូវបានបញ្ចប់ដោយទទួលបានជោគជ័យនាយករដ្ឋមន្ត្រីទូគីលោកប៊ីណាលី បានថ្លែងថាប្រតិបត្តិការយោធានោះគឺបានបញ្ចប់ប៉ុន្តែមិនទាន់សម្រេចថានឹងត្រូវដកកងទ័ពឬធ្វើប្រតិបត្តិការបន្តទៀតនោះទេនេះបើតាមទីភ្នាក់ងារសារព័ត៌មានAFP កាលពីខែសីហាឆ្នាំមុនទូគីបានបើកប្រតិបត្តិការយោធានៅភាគខាងជើងនៃប្រទេសស៊ីរីគោលដៅគឺវាយប្រហារពួករដ្ឋអ៊ីស្លាមនិងពួកឧទាមឃើតចាប់តាំងពីការប្រតិបត្តិការមក ទូគីបានផ្ដោតសំខាន់ទៅលើពួកក្រុមបះបោជាច្រើនដូចជានៅរដ្ឋចារ៉ាប៊ូលឺនៅរដ្ឋអាល់រ៉ៃដាប៊ីនិងចុងក្រោយនៅក្នុងរដ្ឋអាបេបនៅក្នុងប្រតិបត្តិការនេះយោធាទូគីប្រឈមមុខយ៉ាងខ្លាំងក្នុងការសម្លាប់ពួកសត្រូវចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងការបោះជំហានរបស់អង់គ្លេសចាកចេញពីសហភាពអឺរ៉ុប អង់គ្លេសបានប្រកាសជាផ្លូវការក្នុងការចាកចេញពីសហភាពអឺរ៉ុបកាលពីថ្ងៃពុធម្សិលមិញហើយនាយករដ្ឋមន្ត្រីនៃប្រទេសនេះគឺលោកស្រីធីសាមេបានប្រកាសថានឹងមិនវិលត្រឡប់ចូលមកវិញនោះទេលោកស្រីថ្លែងនៅក្នុងការប្រជុំសភាថានេះគឺជាចលនាប្រវត្តិសាស្ត្រដែលចាកចេញហើយនឹងមិនវិលត្រឡប់ចូលវិញនោះទេលោកស្រីថ្លែងបញ្ជាក់ប្រាប់ទៅកាន់ក្រុមអ្នកប្រឆាំងចំពោះការចាកចេញពីអឺរ៉ុប លោកស្រីធីសាមេបានបញ្ជាក់ថាពេលនេះគឺជាពេលដែលប្រជាពលរដ្ឋអង់គ្លេសត្រូវចាកចេញទាំងអស់គ្នាហើយត្រូវរួបរួមគ្នាលោកស្រីបន្តថាអង់គ្លេសត្រូវការត្រួតពិនិត្យឡើងវិញទៅលើករណីជនអន្តោប្រវេសន៍ដែលត្រូវធ្វើឲ្យទទួលបានជោគជ័យ9ខែកន្លងផុតទៅនេះគឺបន្ទាប់ពីការធ្វើប្រជាមតិដែលមានការភ្ញាក់ផ្អើលមួយកាលពីខែមិថុនាឆ្នាំ2016ចំពោះការចាកចេញពីសហភាពអឺរ៉ុបគឺអង់គ្លេស បានប្រកាសលិខិតចាកចេញជាផ្លូវការទៅកាន់ប្រធានសហភាពអឺរ៉ុបនៅទីក្រុងប្រូសែលកាលពីថ្ងៃពុធម្សិលមិញលោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD www.vodhotnews.com បានលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានខ្លីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទពេជ្រចម្រុងរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា